ឆ្នាំអីជាបដាដូចថាឆ្នាំខ្មែរឆ្នាំបុរាណអី បាទខ្ញុំមកចប់លើកកម្លាំង បាទអូ ហើយទោះទាយមើលខាងដូចថាខាងចវួជួឬក៏នឹងហើយគូ ខុសខាងណា ខុសខាងណាអីខ្ញុំដឹងយកម៉ែត្រវាស់ចុះឡើងចុះឡើងខ្ញុំដឹងថានោះឯងខុសរុញទៅស្រង់ត្រាំ អញ្ចឹងអញ្ចឹងអញ្ជើញចូលទៅខាងក្នុង អូនៅគាត់ ខាងក្នុងខាងក្នុង គុំអត់ឮពេកគាត់ បាទចាប៉ុន្តែថាសំឡេងនោះខាងលោកអាចារ្យដែរ ខ្ញុំដែរ អញ្ចឹងជើងជើងជើងអូណែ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 ប៉ុន្តែប៉ុន្តែថាចេះថាចេះអាចារ្យមួយនៅខាងក្នុងដែរកំពុងតែសោតកំពុងតែសោត ហើយអញ មិន មកជួយខ្ញុំអបានមាន2អ អូអញ្ចឹងជួយគ្នាជួយគ្នាកាលណាតែមួយដូចថាវាបដិញវាមិនតាន់ទៅបាន2ឆាប់ទៅមកមកអញ្ជើញអញ្ជើញអញ្ជើញ ចាណាមួយទៀតមកជ្រែឯងវិញ អើយអង្គ ហើយហើយមិនធ្វើស្អីក៏ចង់ធ្វើស្អីឪពុកខ្ញុំ ចង់ស្ទះចង់ស្ទះ អូក៏ចង់បាន ចង់ស្ទះមកកូនមកហើយកូនមកហើយកូនមកនេះធូខ្លះហ៎ ធូខ្លះហ៎ បង បងគេធូហ៎អត់គាត់ធូខ្លោចខ្លះ ធូហើយធូបាទធូខ្លាចធូ ជើងខ្ញុំចេះវាលោកអាចារ្យទៅដាំទឹកដាំអីទៅហើយធ្វើការទឹកតែ អីក៏ផាត់ដែរស្អីក៏ផាត់ដែរស្អីក៏ផាត់ដែរខ្ញុំជួយជួយគ្នាទេជួយតែគ្នាតែកូនអើយទៅមុនទៅណា និយាយរបស់ឯងមកយូរហើយ យូរហើយ អញ ចិត្តចិត្តបានយើង អើយ យាយយកមកឡើយទឹកតែ មកតែតែ អើយអើយ ចូលគ្នាខ្ញុំតបមុនដែរណាជួយគ្នាម្ដងអ្នកឬណៅ អើយអញទៅធ្ងន់ហើយអើយ អូ មិនអីទេស្មានតែមានអាចារ្យតែខ្ញុំមួយមានអាចារ្យណាមកមួយទៀតអត់អីទេកាត់ទៅជួអាចារ្យនឹងគាត់បានអីវាឆ្ងល់ដែរតាំងពីមុនមកលុយកាក់ប្រាក់កាសនឹងរកបានចូលគ្រប់គ្រប់ក្រាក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 ់វាបានច្រើនចំណូលណែដល់ដល់ពេលឥឡូវនេះវាឆ្ងល់រឿងថាលុយរកបានគោកស្ដើងទៅស្ដើងទៅដូចយូរទៅដូចចង់ដាច់របបដាច់អាជីពរបស់អាចារ្យស្រាប់តែព្រឹកមិញខ្ញុំវឹងទៅចុងភូមិស្រាប់មានអាចារ្យមួយទៀតហើយចឹងបានលុយកាក់ហ្នឹងវាត្រូវមូលតែឯងតមាន2លុយវាត្រូវបែងចែកអីទេចាំស្ទាក់ផ្លូវអាចារ្យហ្នឹងពភាសាគ្នាអើយចឹងបានថាថាយ៉ាប់យ៉ាប់អឺអីអើយចឹងបានថាវាយ៉ាប់លាប់ដូចថាគេថាមានកូនមួយចំណៃចំណុកអីវាវាស្អែកត្រីត្រអាលដល់ទៅ2វាវាម៉ាំម៉ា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 បបវាត្រូវបែងចែកទីពីរចឹងបានខ្ញុំជាខ្សោយទៅខ្សោយទៅឲ្យលុយកាក់នោះរលែងសោកបានមិនអីឯងចាំមើលស្ទាក់តាអាចារ្យហ្នឹងមកពិសាគ្នាតិចអើយ ហាអូយី ពងអាចង់ជួបស្រាប់មិនមិនទៅបងមិនមិនមិនទៅណែ មិន តែគេលាក់ជំងឺហ្នឹងអាម៉េច នៅឆ្លើយហ្នឹងណាតន់ហើយណា ចឹងណាស់លើកកម្លាំងលើកអីពេកហ្នឹង ចឹងបាទថាក្មេងៗវាចេះបតក់បតក់បតក់ឲ្យគាត់ហ្នឹង ខ្ញុំគាត់ណាហាវរបរហ្នឹងចង់ពិភាក្សាគេចេះ គេគិតម៉េចចង់គិតម៉េច ណែចង់គិតថាខ្ញុំមិនបងឯងមុខរបរវាតែមួយបាទរួចមនុស្សវា2នាក់បងឯងមួយខ្ញុំមិនមួយដូច្នេះខ្ញុំចង់បង្កើតជាសមាគមយើង2នាក់ហ្នឹងធ្វើអាចារ្យរួមគ្នា សមាគមអាចារ្យ បាទរួមគ្នា គាត់ណាដុតខ្មោចហ្នឹងសមាគមដែរ សមាគមទៅដូចថាខ្មោចមួយតម្លៃ30000អញ្ចឹងយើងដកម្នាក់10000បងបងឯង10000ខ្ញុំ10000 10000ទៀតគេយើងជិះម៉ូតូដួបទៅដួលក្រិចជើងយើងទុក10000ហ្នឹងមើលជើង ហើយទុកក្នុងអ្នកណា ទុកយើងធ្វើកេះមួយគេហាដូចកេះសហជីពចឹង កេះកេះហ្នឹង មើលយើង12នាក់ហ្នឹង កេះហ្នឹងមានសោអត់ សោនៅលើខ្ញុំកាន់ខ្ញុំស្មោះត្រង់ហ្នឹងហើយ ចុះបើសិនណាស្មោះត្រង់ហើយបើវាបាត់ទៅវិញ បាត់ទៅវិញបងឯងធានាខុសត្រូវសោហ្នឹងទៅលុយកាក់ខ្ញុំនៅខ្ញុំនេះអត់បាត់ទេ អត់ទេ បាទបាទបាទ ចឹងខ្ញុំអ្នកកាន់សោលុយកាក់បងឯងកាន់ បាទ ចុះបើសិនណាគេយកទុលវិស មូលទៅរួចហើយគេមូលផ្ចិតវិញទៅវាមិនវិញ អាហ្នឹងយើងប្តឹងគេពីរឿងអ្នកកាន់សោហ្នឹងទៅវាមិនមិនមិនខុសទេ អញ្ចឹងហ៎? បាទបាទអូយចេះ មិន ទីហោលបងឯងឈឺហ្នឹងហើយរួចមានសាកសពដែលត្រូវដុតយើងមិនសហគមន៍ពីរនាក់ បាទបាទ មកគុំពីរនាក់ខ្ញុំទៅដុតចឹងទៅទីហោថាដុតឆេះមួយកណាត់គេឲ្យ15000នៅមួយកណាត់ទៀតខ្ញុំបកគលមួយកណាត់លើណាអាអត់ឆេះហ្នឹងឲ្យលបងឯងខ្ញុំយកតាមមួយកណាត់ក្រោមឃើញវាស្មើគ្នា តែនិយាយពីខ្មោចឥឡូវនេះបើសិនតែគាត់ស្លាប់នេះយើងអត់តាន់ធ្វើសមាគមទេអាហ្នឹងអាហ្នឹងខ្ញុំទៅដុតដែរនេះ ឥឡូវហ្នឹង គេកក់លុយខ្ញុំហើយហ្នឹងណា កក់លុយដល់យើងបច្ចៈគិតឥឡូវអាដែលគេស្លាប់ហ្នឹងគេកក់លុយហើយ គេមិនទាន់ស្លាប់ទេក៏ប៉ុន្តែកន្លែងដុតហ្នឹងគេកក់ខ្ញុំ អញ្ចឹង ហ្នឹង អាយុក៏ដល់ដែរកៅផ្លាយហើយហី ទេចាំបាននៅធ្វើអីទៀត ហ្នឹងហើយចុះខ្ញុំនិយាយចឹងว่าឯងថាមិនដែរខ្ញុំ អី ស្រួល ទេឥឡូ គ្នាទៅ វនេះយើងចឹងទៅ បាទបាទបាទ ប៉ុន្តែកុំឲ្យលិចលើស្មើក្រោមគ្នាអីយើងគិត បងអា ក៏ដល់ អើមកកូនមកមៀបសួរអ៊ំមៀបសួរអ៊ំ ចាអ៊ំរៀបសួរអ៊ំ មក ចា អង្គុយមកកូន ខ្ញុំឆ្ងល់បងឯងមិនបាច់អង្គុយមិនអីខ្ញុំមួម៉ៅនេះរាល់ថ្ងៃ មិនមិនវា កូនថាអត់ម្ដាយហើយដូចអត់ឪពុកទៀតមួយថ្ងៃមួយថ្ងៃដើរចោលកូនបាត់បាត់ផ្ទះខ្ញុំស្មាតឪពុកដែលខ្ញុំនិយាយខ្លាំងឲ្យពួកឯងអញ្ចឹង មិន តែពួកឯងគួរនៅមើលកូនកំមុំខ្លះផងជួនកាលនេះ ចេះមើលបើកូនខ្ញុំវិញមើលងាប់ហើយ អត់មិនបាច់កាត់ទេពុកខ្ញុំជាមួយខ្ញុំត្រូវនិយាយគ្នា ខ្ញុំវា ជួនកាលកន្លោះកន្លោះដើរកាត់មកផ្ទះចោលដុំថ្មដុំអីទៅលើបន្ទប់ជួនកាលបើត្រូវភ្នែកត្រូវមាត់អីកូនហ្នឹងមិននិយាយអត់រួច មិនមិនងាប់ គេស្រឡាញ់ហើយបានគេគប់សញ្ញោនោះ ចាឥឡូវឥឡូវខ្ញុំសួរចេះឲ្យអ៊ំអាចារ្យខាងណា ខ្ញុំខ្មោចដូចគ្នា អាចារ្យខ្មោចឬក៏អាចារ្យកា អាចារ្យយើងអាចារ្យយើង កាក៏ត្រូវ ខ្មោចត្រូវខ្មោចក៏ត្រូវដែរមាននាងអើយ ស៊ីរ៉ាស៊ីរ៉ា អ៊ំអា បាទ អ៊ំឯងកុំនិយាយអញ្ចឹង ណែ អាចារ្យខ្មោចទុកលើឪខ្ញុំចោះអ៊ំឯងអាចារ្យកាដឹងអាចារ្យកាទៅរករោងការនោះមួយថ្ងៃមួយថ្ងៃទៅចែកគ្នាតែរឿងខ្មោចសោះហើយអ៊ំ អត់ទេកូនខ្ញុំមានប្រសាសន៍នឹងត្រូវកូនខ្ញុំគ្រាន់បើចេះគោរពចាស់ទុំ ចា ហ្នឹង ប៉ុន្តែឯងបើឯងញៀនដុតណាស់ទៅមុខពេទ្យកន្លែងណាគេកំពុងវះសួរថាបន្ទប់ណាដែលបន្ទប់វះកាត់ជំងឺដែលចង់ដាច់ខ្យល់ប៉ិតឯងទៅចាំនៅមុខហ្នឹង តើអាយះក្បាលហើយនោះគេម៉ាក់ឯនោះគេមករួចស្រេចបាត់ហើយចង់ ហ្នឹងបើឯងចាំស្ដាប់ចេះពុកឯងច្រឡំប៉ាចង់ចូលសម្ដីដូចថាខ្ញុំវាស្អាតទៅសម្ដីខ្ញុំវាទៅតាមកលីប ប៉ាក៏ដោយពុកក៏ដោយ ចាំ មិន តអូរគ្នា ពុកណាខ្ញុំប្រាប់ពុកឯងពុកឯងពេលពេលដែលជំងឺចូលវះវឹងពុកឯងទៅស្ដាប់ទ្វាចេះជំងឺតែរៀងវះមុនរយសិអូយអូយដល់ពេលដាច់ចោលប៉ិតទៅស្ងាត់មាត់ឯងពុកឯងចាប់ដាក់ប៉ាទ្វាក្រាស់អូសមកហ្មងអូសមក ដល់មុនខ្ញុំទៅអាចឹងដូចកូនថាដែរប៉ិនវាមិនមិនមិនប៉ះពេទ្យប៉ះសន្តាគេឬសូអូយដែរគេឲ្យតែ5 10ចាក់ទឹកឈូមកអត់មានអាណាងាប់ដើរចេញរឿងខ្លួន អញ្ចឹងមិនថាពុកឯងញៀនដុតពុកឯងយកមិញដឹងពុកឯងយ៉ាងម៉េចអត់យកមិញ មិនកូន ញៀនពេកដល់ថ្នាក់មកមើលកាន់ភ្លើងដុតផ្ទះខ្ញុំរត់រត់មកក្រោមតាន់ ប្រយ័ត្ន ខ្ញុំយកទឹកទៅចាស់ឲ្យឯងមានដឹងអត់ អាអាអា កុំអីផ្ទះហ្នឹងឆេះអត់មានកន្លែងនៅទៀតញៀនដុតពេក មើលដាំតែកូនមើលដាំតែ តែខ្ញុំប្រញាប់ណាស់ ចាំពុកជឿ អាឡើងចេះ តែដាំតែកូន មានគេជួលពុកឯងរត់ដុតមួយទៀតហើយគេពងដាច់ខ្យល់ប៉ិតប៉ិតនេះ អាហ្នឹងយើងសមាគម ជំងឺសា យើងយើងតុកឡុករួចហើយណា ពុកពុកជំងឺសាដាស់សាយបាក់សីពុកឯងដុតទេ ដុតតា មន់ហ្នឹង មន់ មន់មន់មន់ដុតដាក់ក្របវាត្រឹមត្រូវកុំឲ្យខ្លោចពេក ដាក់អំបិលដាក់អំបិលទៅផ្ទុះពុះពុះពុះទៅឆ្អិនហើយ ហើយឥឡូវអ៊ំឃ្លានតែអត់ តែតែដាំតែកូនដាំតែ ចែកដល់នេះអស់តែឲ្យលីងពុក ទៅដាំអំបិល អំបិលក៏ផឹកទៅដល់ឲ្យតែបានដាំ ពុកឯងហ្នឹងមួយថ្ងៃមួយថ្ងៃគឺថាឲ្យនៅមើលកូនកំមុំខ្លះផង ចាំពុកមើល អើយខ្ញុំធុញណា មិនដែលមើលគ្នាទេនេះ ខ្ញុំមានដែលមើលណាកូនឯ ចឹង ង បាទកូនប្រ ចឹងខ្ញុំទៅដាំតែពុកឯងណា បើធ្វើកូនធေါ်អីមើលថែអត់ឲ្យធ្វើណាតែកូនបកើតវាចិត្តដូចខ្ញុំហើយបាច់មើលវាទេ ចាឥឡូវចាកុំឲ្យមាត់កុំឲ្យកអីយើងកុំឲ្យក្មេងវាដឹងណាយើងបែកគ្នាត្រឹមហ្នឹងដើម្បីរកការងាររបស់យើងតទៅទៀត បាទចឹងចឹងអរគុណណាអូយចឹងផែនការខ្ញុំអីរបស់ឯងសម្រាប់ សម្រាប់ហើយ ចឹងចឹងបាទ នឹងចាប់ផ្ដើមចឹងណាមកនិយាយមកលាក់ឡាំងគ្នាហើយ បើលោកបងឯងទៅដុតបានមកចែកខ្ញុំ ខ្ញុំចែ ដែរ កបងឯងបើតែបងឯងទៅដុតបានលុយមក ចែកបងឯងដែរ តែយើងកាត់ភាគរយអ្វីបែងចែកចំណែកជិះម៉ូតូឌុបអីហើយស្រេចចាំចែក ចាំចែក នឹងសល់ប្រហែលចែកប៉ុណ្ណាអរគុណលាណា ជើជើបងជើខុសត្រូវអីបងអើយកុំប្រកែកកាន់ អូយតិចទួយស្រាក់គ្នាយើងទេ អូផែនការខ្ញុំគឺវាអញ្ចឹងកាលណាខ្ញុំទៅម្នាក់ឯងពីដើមខ្ញុំបានលុយច្រើនឥឡូវវាបាន2នាក់បាទខ្ញុំនៅគេងក៏បានខ្ញុំនៅគេងក៏បាន